មន្ត្រីជំនពោះអាមេរិកបានបញ្ជាក់ថាការផ្អាកជាបណ្ដោះអាសន្ននេះកើតឡើងដោយសារក្រុមហាម៉ាស់បានរៀបរៀងការបញ្ជូនជនរងគ្រោះឲ្យព្យាយាមបញ្ជូនសម្ភារៈប្រមាណ1.3នៃជនរងគ្រោះសរុបដែលរងរបួសដើម្បីឲ្យចាក់ចែងពីតំបន់កាហ្សាហ្សាដាដែលតង្វើនេះត្រូវបានមើលឃើញថាជីវង្វើมันអាចទទួលបានដោយប្រទេសអេហ្ស៊ីបនិងអ៊ីស្រាអែលគូបញ្ជាក់ថាច្រកព្រំដែនរ៉ាហ្វាត្រូវបានបើកពីថ្ងៃពុទ្ធសប្តាហ៍មុន ដើម្បីអនុញ្ញាតឲ្យប្រជាជនរងគ្រោះនិងប្រជាជនដែលមានសញ្ជាតិពីរភៀសខ្លួនចេញពីដំបន់កាសាប្រជាជនប្រមាណ300នាក់រួមមានពលរដ្ឋអាមេរិកផងដែរនោះបានចាកចេញពីដំបន់កាសាមិនពេលដែលច្រកព្រំដែននេះត្រូវប ੰդ បិទបច្ចុប្បន្នសង្គ្រាមអ៊ីស្រាអែលនឹងក្រុមហាម៉ាស់បានសម្ស្លាប់ប្រជាជនប៉ាឡេស្ទីនប្រមាណ9,800នាក់ហើយដែលភ្នាក់ងារជាស្រីនៅកូម៉ាគណៈសហគមន៍អន្តរជាតិកំពុងស្វែងស្វែងបញ្ជូនចំនួនសិបរយសិដ្ឋោបន្ថែម គាត់ដូចជាអំពីពន្យោឯមានប័ណ្ណឈប់បាញ់